Wow. Ra. Wow. Át na với con là cái át na với他们对弱势照顾很好，对，他们基本上如果现在澳洲。OK. Tết sập phim nơi cái này bớt chỉ sờ sạt khang mền tên bong bồn những ở kia hai pi nẹt mai côn ngày nâng nơi tia ọp sọc pe nóm kia tranh đa từ lên nơi cả đân muối đại miền chmu tha red sen cả đân bong bồn ai hai một dạng tiệt ban tha botanical cả đân ingredient burn bong bồn cha hai cái này cứ bong bồn khơi nhảy miền cái này cái hao tha đầy sạch cả hòm bong bồn cha chẳng ban cái hao red sen cả đân cái này nó cứ miền cái lạnh xuân kê nắng cứ thông mình tên hai miền cái lạnhตึกทะเลตึกไอตนองบอกแกบองปอนอย่างนี้ให้cái lạnh nắng cái baปมเปิลไงบองปอนอาจเตอไงหน้ากับบ้านได้cái baจะเรียงรอทั้งไงเต้ให้cái baจับปีมองปรำบุญปรึกแล้วหดดอมองปรำละเงียให้ในขนมส่วนอุเชียนนังบองปอนเมียนจะไหนจะนกมาหอบอาหารไอจังโยแต่ยำในขนมนังก็อาจยำบานได้นะบองปอนจ้าใหญ่ตื้อบองปอนหนึ่งอันนี้บัสันจีบองปอนจังลมหายกายกับซานอารมณ์ไอบองปอนอาจจะเลงในส่วนในบานให้นเปแต่ยมแต่ดอนนังมองไปให้จีบใบละเงียใจบองปอนโจแต่ดอนนังเหียงงานติดไงนังอดเซอร์เมียนมนุษย์เตได้ซาธาไงนี้ปากทั้งไงก็ได้ตายโจจอติเจบองปอนโจติเจจังตื้อเกอดเซอร์ในยูเตจะให้จำนายยมให้หนังโกนเทรนยมนี่จะดาปะดาทอดเล่งปะดาจะให้เฮียนโจตัวขังขนมเต้โดยซาธามเคยเมย์เหียงอับอัวบองปอนจะ
ដល់ពេលចឹងទៅខ្ញុំក៏អត់ហ៊ានចូលទៅជ្រៅដែរខ្ញុំដើរតែចិត្តនឹងដែរទេបងប្អូនចាពី3កន្លែងនៅខាងមុខហ្នឹងតែថតយកទៅណាមិនអស់ទេរូបថតបើសិនជាយើងដើរពេញមួយកាតដិនហ្នឹងធំណាបងប្អូនដើរកន្លះម៉ោង1ម៉ោងបើយើងសាច់ដើរឯណាចាដើរកុំឈប់កន្លះម៉ោងចាកាតដិនហ្នឹងបានយើងអាចដើរចប់បងប្អូនបើសិនជាយើងដើរឈប់យើងដើរថត2 3ម៉ោងអត់អស់ទេដូចជាកន្លែងនេះអីគឺជាកន្លែងគេទៅតែ design ថ្មីបងប្អូនចាខ្ញុំមកសាមុនអត់ទាន់មានកន្លែងនេះទេកន្លែងនេះគេធ្វើ decor មានទ្វារផ្ទះមានកន្លែងសួនច្បារស្អាតបងប្អូនទៅគឺស្រស់ស្រាយហ្មងតិចចិត្តហ្មងនៅពេលដែលខ្យល់ធ្លាក់លហៀអញ្ចេះទៀតចារត់តែធ្វើឲ្យអារម្មណ៍របស់យើងនឹងស្រស់ស្រាយសบายចិត្តមែនតើមានទុកកង្វល់ប៉ុន្មានណាក៏យើងលះបង់ទៅខ្លះដែរនៅពេលហ្នឹងចាមកវិញចាំគិតទៀតបើទៅចំពេលថ្ងៃបើករៀងក្តៅជាងនេះមនុស្សច្រើនណាបងប្អូនមិនមែនស្ងាត់បែបនេះទេនិយាយទៅបើបងប្អូនទៅជាក្រុមក៏សប្បាយដែរយើងបានដាក់ម្ហូបបានដាក់អីទៅញ៉ាំជុំគ្នាហើយថតលេងសប្បាយទៀតចាហើយនៅពេលដែលខ្ញុំដើរមកដល់នេះបងប្អូនមេឃកំពុងតែចង់បង្អោលភ្លៀងហើយខ្យល់ក៏ខ្លាំងដែរចាអញ្ចឹងទៅធ្វើឲ្យតិចហើយខ្ញុំដើរបានតែត្រឹមប៉ុណ្្នឹងទេអត់ហ៊ានទៅដល់មុខទៀតទេខ្លាចមេឃភ្លៀងនិយាយទៅមេឃហ្នឹងគឺបោកខ្ញុំហ្មងហ្នឹងគឺភ្លៀងតែបន្តិចនៅពេលដែលខ្ញុំមកដល់កន្លែងហ្នឹងគ្រាន់តែខ្ញុំដើរចេញទៅក្រៅចេញផុតទៅកន្លែងសួនហ្នឹងចាមកដល់កន្លែងខាផាកហ្នឹងគឺអត់មានភ្លៀងអីទៀតទេបងប្អូនចាប៉ុន្តែចេញមកហើយខ្ញុំខ្ជិលចូលទៅវិញហើយក៏ល្ងាចដែរហើយខ្ញុំក៏នាំកូនចាឡើងឡានទៅផ្ទះវិញទៅ